បាទសួស្តីបងប្អូនទាំងអស់គ្នាយើងជួបគ្នាមេរៀនថ្មីមួយទៀតរបៀបដោះស្រាយ YouTube គាំងលើទូរទស្សន៍ Smart TV បាទបងប្អូនដែលមានទូរទស្សន៍ Smart TV ប្រកាសជាធ្លាប់ជួបប្រទេសហើយពេលដែលយើងមើលច្រើនទៅវាគាំងវាអត់ទៅណាទៀតវានៅជាប់ជួនកាលវានៅ screen អញ្ចឹងប៉ុន្តែមួយទៀតនោះគឺវាចូលទៅដល់ YouTube ហើយតែបើកមកវា freeze មានន័យវាស្ទះជាប់នៅនឹងនេះយើងអាចឃើញអញ្ចឹងបានទូរទស្សន៍មួយចំនួនអត់ដល់ហ្នឹងឯងវាគាំងត្រឹមមាញ់តែមួយចំនួនទៀតវាដល់ហ្នឹងហើយយើងអាចចុចបានមួយតង់ទៀតហ្នឹងហើយឥឡូវចាំមើលតើទូរទស្សន៍លោកអ្នកធ្លាប់ជួបប្រទេសដូចហ្នឹងទេហើយតើត្រូវដោះស្រាយយ៉ាងម៉េចខ្ញុំនឹងបង្រៀនបន្តិចទៀតហ្នឹងបាទជាដំបូងខ្ញុំចង់ឲ្យវាចេញមកដើម្បីឲ្យដូចគ្នាថាទូរទស្សន៍បងប្អូនវាចេញអញ្ចឹងដូចគ្នាអញ្ចឹងយើងមើលសិនហើយបងប្អូនកុំភ្លេចចុច Subscribe ចុច Like វីដេអូផងហើយ comment មកបើសិនជាមានបញ្ហាអីខ្ញុំនឹងតបតទៅវិញខ្ញុំនឹងអូខេវាជាប់អញ្ចឹងវាមាន play button វាមានសមោដូច YouTube ខាងក្រោមអញ្ចឹងណាវាមានអញ្ចឹងបើសិនបងប្អូនមានបញ្ហាហ្នឹងដូចគ្នាដំបូងមេរៀនទី1គឺចង់ឲ្យដកដូចចេញភ្លាមតែម្ដងបាទដកវាចោលដកទុកប្រហែលជា1នាទីដើម្បីឲ្យវាclear ខាត clear អីចឹងអស់យើងចុច tele វាអត់ដាច់ទេតែយើងដកដូចវាទូទាស់ហ្នឹងវាដូចជាអាលុតវាខាតវាទៅអស់តែម្ដងអញ្ចឹងអានឹងចំណុចទី1ទូទាស់មួយចំនួនគឺអាចដោះស្រាយអញ្ចឹងបានណាអញ្ចឹងបើមាន2ចំណុចទៀតចំណុចទី2ហ្នឹងផ្សេងនៅចំណុចទី3ហ្នឹងជំរើសចុងក្រោយតែសម្រាប់ទូទាស់នេះខ្ញុំគិតថាអូខេត្រឹមតែដកដូចវាចប់បាត់ហើយចាំមើលយើងទៅ YouTube app អូខេដកដូចវាប្រៀបដូចជាដាច់ភ្លើងហើយវាយើងទុកទៅវា clear ខាត clear អីអស់វាអត់នៅជាប់ស្ទះណាដូចទូរស័ព្ទយើង restart អញ្ចឹងអូខេប៉ុន្តែយើងចុច tele បិទអត់ដាច់ទេយើងទៅដកដូចឥឡូវយើងមើលចុចចុះកមើលមួយណាវីដេអូមួយណាឧទាហរណ៍លេងវីដេអូមួយនេះគេថាវាដើរមានន័យថាវាអូខេហើយមិនបាច់ធ្វើអីទៀតទេគឺបានវិញតែម្ដងតែអូខេដើរអញ្ចឹង YouTube នេះស្រួលទូទាស់នេះគឺស្រួលបំផុតបើវា freeze បែបហ្នឹងដកតដូចទុកមកស្ទុះទៅវាលែងហើយប៉ុន្តែខ្ញុំបង្ហាញមួយទៀតបើសិនណាបងប្អូនទូទាស់បងប្អូនដកដូចអញ្ចឹងហើយវាអត់បាត់បងប្អូនអាចទៅ YouTube app នេះនឹងចូលក្នុង settingនឹងខ្ញុំឧទាហរណ៍បើសិនណាបងប្អូនដោះស្រាយដូចខ្ញុំមុននឹងមិនចេញនឹងត្រូវទៅតាមហ្នឹង setting រួចហើយបងប្អូនរកកន្លែងថា reset application reset YouTube ហ្នឹងឯងហ្នឹងអូខេអញ្ចឹងយើងត្រូវ reset វាហ្នឹងកាលណាយើង reset វា erase នៅលើ YouTube application history អីទាំងអស់សូម្បីតែ account យើង login ក៏វាត្រូវ erase យើង login សាកដើមដែរអញ្ចឹងអាហ្នឹងជំរើសទី2សម្រាប់បងប្អូនអូខេអញ្ចឹងវា reset ហើយចាំបន្តិចបងប្អូនអូខេអញ្ចឹងបងប្អូនត្រូវ reset វាឡើងវិញទាំងអស់មានន័យថាបងប្អូនត្រូវដាក់ account YouTube ដូចមេរៀនខ្ញុំមុនហ្នឹងគឺមានរបៀប login YouTube យ៉ាងម៉េចនៅក្នុង Smart TV ហ្នឹងបងប្អូនអាចមើលវីដេអូចាស់ៗរបស់ខ្ញុំទៅអាច login មកវិញមកហើយនេះខ្ញុំបង្រៀនតែពីមេរៀនទេប៉ុន្តែមេរៀនមួយទៀតបើសិនអញ្ចឹងហើយបងប្អូននៅតែមិនអាចដោះស្រាយបាន YouTube នៅតែអត់ដើរជំរើសចុងក្រោយហ្នឹងគឺ reset TV factory setting អាហ្នឹងនៅក្នុងវីដេអូខ្ញុំចាស់បងប្អូនទៅមើលអញ្ចឹងយើង reset វាទៅវាចូលទៅក្នុង setting របស់ទូរទស្សន៍ហើយ factory setting ណាគឺ reset ទាំងអស់ហ្មងទូរទស្សន៍ហ្នឹងទៅដើរអាហ្នឹងជំរើសចុងក្រោយអញ្ចឹងខ្ញុំប្រាប់3ជំរើសទី1ដកដូចជំរើសទី2 reset YouTube app ជំរើសទី3 reset ទូរទស្សន៍តែម្ដងបាទអរគុណច្រើនសម្រាប់ការទស្សនាហើយកុំភ្លេចចុច subscribe channel របស់ខ្ញុំ comment របស់ខ្ញុំវីដេអូហ្នឹងមកខ្ញុំនឹងចូលទៅ comment subscribe ឲ្យវិញបាទអរគុណច្រើនជំរាបលា